សរុបជូនបាទគឺលទ្ធផលប្រដាល់ដណ្ដើមពានរង្វាន់សម្ដេចវិជ័យសេនាពួតវគ្គប្រដាច់ប្រដដណ្ដើមខ្សែក្រវ៉ាត់បាទសម្ដេចវិជ័យសេនាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិក្នុងដំណើរឆ្ពោះទៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023បានចូលមកដល់ហើយបាទគឺជាការប្រកួតរវាងកីឡាករខុនបូរ៉ាបាទជាមួយនឹងឈុតសេរីវ៉ាន់ថងបាទចង់នឹងតើទស្សនវិជ្ជានៃការប្រកួតបាទយ៉ាងណានោះបាទហើយក៏ដូចជាម្ចាស់ជ័យលីភីខ្សែក្រវ៉ាត់សម្ដេចវិជ័យសេនាបានទៅលឿនណានិងចំណាប់អារម្មណ៍របស់អ្នកឈ្នះនិងអ្នកចាញ់យ៉ាងណានោះខ្ញុំសូមនាំអារម្មណ៍ទូរទស្សនិកជនទៅតាមដានទស្សនាទាំងអស់គ្នាយើងរកឃើញម្ចាស់ជ័យលីភីហើយគឺបានទៅលើកីឡាករឈុតសេរីវ៉ាន់ថងបាទយើងទៅជួបជាមួយនឹងវ៉ាន់ថងទាំងអស់គ្នាបាទសួស្ដីវ៉ាន់ថងបាទជម្រាបសួរបងបាទជាដំបូងសូមអរគុណទៅដល់បងអែមបងជាមុនសិនដែលបានគ្រប់គ្រងរូបខ្ញុំបាទបាទតាំងពីមានឈ្មោះប្រកួតរហូតមកដល់ថ្ងៃនេះឥឡូវគឺទទួលបានជ័យលីភីលេខ1ហើយហើយសម្រាប់ការប្រកួតម៉ាញ់មិញគឺមានការតានតឹងខ្លាំងមែនទែនជាពិសេសគឺដើមទឹកមួយគ្រាន់តែចូលមកភ្លាមគឺគាត់វាយមកលើខ្ញុំឲ្យបែកភ្លាមចឹងហើយគឺមានការតានតឹងនៅចំពោះទឹកមួយខ្លាំងមែនទែនបាទមុនប្រកួតគឺខ្ញុំមានការគិតដឹងស្រេចហើយថាទឹកមួយគឺគាត់ផ្លែល្អទឹកមួយទឹកពីរទឹកបីខ្ញុំមុនប្រកួតខ្ញុំគេថាក្បាច់គាត់អាចនឹងលើខ្ញុំបាទចឹងហើយគឺទឹកមួយក៏មានប្រៀបលើខ្ញុំក៏មិនមែនជាបញ្ហាដែរប៉ុន្តែគឺយើងត្រូវប្រឹងចិត្តនៅទឹកក្រោយបន្តទៀតសំខាន់ទឹកមួយយើងអត់បាក់ទឹកចិត្តយើងដឹងថាយើងចាញ់ប្រៀបតែយើងនៅតែមានទឹកចិត្តនៅទឹកក្រោយបន្តទៀតបាទចំពោះគាត់រៀងធ្លាក់នៅទឹក2បន្តិចទឹក3ក៏រៀងឡើងវិញទឹក4ក៏រៀងធ្លាក់វិញបន្តិចទឹក5គឺយើងប្រដាំប្រសងគ្នាដែរទេបាទបាទជាចុងក្រោយខ្ញុំបាទវីដេអូកំឡុងមែនតើដល់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ក៏ដូចជាភេជ្ជៈបើកំឡុងខារ៉ាបៅហើយដូចជាលោកអង្គាឡាយសំណាងដែលគាត់បានបង្កើតកម្មវិធីនេះមកបាទជាពិសេសអរគុណដល់សម្ដេចវិជិសេនាខ្លាំងមែនទែនដែលថ្ងៃនេះលោកមកផ្ដល់កិត្តិយសដល់រូបខ្ញុំបាទមិនថារូបខ្ញុំឬកីឡាករទាំងអស់តែលោកមកបាទខ្ញុំពិតជាមានមោទនភាពខ្លាំងមែនទែនបាទជាចុងក្រោយអរគុណដល់ពុកម៉ែបងប្អូនបាទដែលលោកតែងតែកិតខំរីរោងមជ្ឈបាយថ្មីចង់ឲ្យខ្ញុំឈ្នះដែលជា idol បងប្អូនឥឡូវខ្ញុំឈ្នះហើយបាទអរគុណខ្លាំងមែនទែនបាទសូមអរគុណបាទទូរទស្សនិកជនដូចនេះបាទយើងរកឃើញហើយបាទម្ចាស់ជ័យលីភីពានរង្វាន់ខ្សែក្រវ៉ាត់សម្ដេចវិជ័យសេនាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិគឺបានទៅលើកីឡាករឈុតសេរីវ៉ាន់ថងដែលបានយកឈ្នះពិន្ទុបាទកីឡាករខុនបូរ៉ានៅវគ្គប្រដាច់ប្រដ3ទល់នឹង2បាទហើយសម្រាប់អ្នកដែលដណ្ដើមបានចំណាត់ថ្នាក់លេខ3វិញបាទគឺបានទៅលើកីឡាករវ៉ាន់វឿនបាទដែលបានយកឈ្នះពិន្ទុកីឡាករសោតវាសនាបាទសម្រាប់សេចក្តីរីកាពិសេសរបស់យើងនេះនាំមកជូនលោកអ្នកដោយ Neo Tika Bam បំបត្តិការជួយចាប់សាច់ដុំនិងតាមដងខ្លួនបានលឿនជួយចាប់តាមសាច់ដុំទាំងអស់សូមប្រើ Neo Tika Bam